វីដេអូនេះមកប្រាប់ពីទីតាំងនៅបញ្ចុកទឹកមហិច្ឆបងស្រីដែលគាត់លក់នៅបបតុមពីមុនខ្ញុំផុសវីដេអូគាត់ការលក់នៅវ៉កស្ទ្រីតចឹងក៏មានបងប្អូនយើងគាត់ខមមិនសួរនឹងទេមកសួរច្រើនមែនតើហ្មងថាទីតាំងគាត់លក់វត្តបតុមហ្នឹងមិនដុំណាចឹងបងប្អូនទាំងនេះកុំភ្លេចមើលវីដេអូនេះដល់ចប់ជៀសវាងចូលច្រឡំកន្លែងព្រោះដោយសារតែឥឡូវនៅបញ្ចុកទឹកមហិច្ឆគឺមិនលក់តែគាត់ទេគឺមានគេលក់ដែរចឹងណាចឹងបើចង់ញ៉ាំនំបញ្ចុកទឹកមហិច្ឆឆ្ងាញ់រសជាតិដើមអ្នកកពតហ្មងអាចមកញ៉ាំកន្លែងខ្ញុំ review នេះបាននិយាយថាឆ្ងាញ់ហ្មងព្រោះដោយសារតែអ្នកដែលគាត់ទៅតាមវីដេអូខ្ញុំដែលទៅ walk street ទៅអីហ្នឹងគឺគាត់ដឹងហើយណោះថារសជាតិមិនចឹងចាំជួយ comment ប្រាប់ខ្ញុំផងថារសជាតិមិនដែរហើយទៅខកចិត្តអត់តែខ្ញុំជឿជាក់ថាចេះបើសិនជាខកចិត្តតែរឿងមួយគឺថាចាំឲ្យពេលខ្លះអត់បានញ៉ាំអត់មានកន្លែងអង្គុយដោយសារតែភ្ញៀវបុកច្រើនមែនតើតាំងពីខ្ញុំ review គាត់មកដូចកាលអាទិត្យមុនខ្ញុំទៅលួចឈរមើលគាត់នៅ walk street ចង់ដឹងថាគាត់លក់ដាច់អត់យទៅលក់ដាច់ខ្លាំងគុណនឹង2ហ្មងទឹកមហិច្ឆមានអ្នកខ្លះគាត់មកហើយអត់បានញ៉ាំទៀតដោយសារតែអស់ទឹកមហិច្ឆក៏ប៉ុន្តែគាត់ចង់លក់ឲ្យគ្រប់តម្រូវការភ្ញៀវមែនតើហ្មងក៏ប៉ុន្តែដោយសារតែគាត់មានតែ2អ្នកប្តីប្រពន្ធអញ្ចឹងអត់មានអ្នកជួយអញ្ចឹងណាអញ្ចឹងមានតែអ្នកទាំងអស់គ្នាបើចង់ទៅញ៉ាំទៅរៀងបានមុនមកបន្តិចព្រោះទៅយូរមកដឹងតែអស់ហើយអីដែលសំខាន់ហ្នឹងបើចង់ញ៉ាំនំបញ្ចុកទឹកមហិច្ឆគាត់ពេលទៅ walk street ទៅចន្លោះម៉ោង4 កន្លះ5អីហ្នឹងអាហ្នឹងឆាប់បានញ៉ាំអត់សូវចាំយូរតែបើសិនជាទៅម៉ោង6ឡើងលើអីគឺដឹងតែអស់ហើយព្រោះសារតែពេលដែលខ្ញុំទៅមើលគាត់នៅ walk street ហ្នឹងម៉ោង7 កន្លះគឺគាត់ចាប់ដើមអស់ទឹកមហិច្ឆហ្មងហើយសម្រាប់នំបញ្ចុកទឹកមហិច្ឆស្លការីស្លប្រហើរអីគាត់ហ្នឹងគឺគាត់លក់ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺគាត់លក់នៅសួនវត្តបតុមហើយសម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺគាត់លក់នៅ walk street ហើយសម្រាប់ទីតាំងនៅ walk street បងប្អូនទាំងនេះអាចទៅមើលវីដេអូចាស់បានខ្ញុំប្រាប់បងប្អូនទាំងគ្នានៅចុងវីដេអូហ្នឹងពីទីតាំងរបស់គាត់ហើយកន្លែងគាត់មិនលក់តែទឹកមហិច្ឆណាមានស្លខ្មែរស្លការីហើយសំខាន់រសជាតិគឺឆ្ងាញ់ហ្មងបងប្អូនទាំងគ្នាអញ្ចឹងបើអ្នកគេដែល fan ស្លខ្មែរស្លការីអាចទៅញ៉ាំកន្លែងគាត់បានមិនលក់តែទឹកមហិច្ឆឆ្ងាញ់ហើយស្លគាត់គឺធ្វើថ្មីរាល់ថ្ងៃហ្មងនិយាយទៅបងប្អូនទាំងគ្នាមើលចាក់ស្ដែងបានឃើញតែសម្រស់ក៏ដឹងពីរសជាតិដែរត្រូវអត់ហើយគាត់លក់តាមចាមផ្លូវធម្មតាទេការរៀបចំគាត់គឺបានប៉ុណ្្នឹងឯងហើយបើចង់បានស្អាតជាងនឹងទៀតអានឹងទៅលំដាប់កាយ4កាយ5សិនជាអីទៅព្រោះនេះខ្ញុំនិយាយមុនឲ្យហើយហ្មងខ្ញុំជឿថាបងប្អូនខ្លះគាត់ឃើញចឹងអាចនឹងគិតថាអូលក់នៅតាមផ្លូវដីហុយដីអីចេញចោះចាបើចង់បានស្អាតជាងនឹងទៅរកកន្លែងថ្លៃទៅព្រោះកន្លែងគាត់នេះខ្ញុំគិតថាការរៀបចំរបស់គាត់គឺស្អាតដោយសារអីចានឆ្នាំងរបស់គាត់គឺថាឆ្លោះមុខបានហ្មងហើយសម្រាប់ម៉ោងដែលគាត់លក់នំបញ្ចុកនៅសួនបតុមហ្នឹងគឺចាប់ពីម៉ោង1 កន្លះ2អីគឺគាត់ចាប់ដើមលក់មានលក់អីអញ្ចឹងបងប្អូនទាំងគ្នាអាចមកញ៉ាំបានសំខាន់ណាស់ពេលដែលខ្ញុំទៅញ៉ាំនេះភ្ញៀវច្រើនមែនតើអ្នកខ្លះគាត់ដឹងថាបងស្រីមានទឹកមហិច្ឆទេតែពេលដែលគាត់សាកហើយគាត់ញ៉ាំមួយចានហើយគាត់ថែមមួយចានទៀតហ្មងសំខាន់ពេលដែលញ៉ាំហើយហ្នឹងគឺឆ្លៀតឲ្យ feedback ទៀតថាឆ្ងាញ់ត្រូវមាត់ហើយបងស្រីមួយនោះវិញគាត់ញ៉ាំហើយគាត់ជឿថាមួយចាន5000ដោយសារតែចានធំពេកអញ្ចឹងទឹកមហិច្ឆគាត់គឺមួយចាន5000សម្រាប់ការីមួយចាន6000ហើយប្រហើរអីមួយចានតែ5000ទេតែបើសិនជាគាត់លក់នៅ walk street ការីដូចជាមួយចាន7000ហើយសម្រាប់ទឹកមហិច្ឆមួយចាន5000ដដែលទេអញ្ចឹងគឺធូរថ្លៃមែនតើហ្មងអញ្ចឹងបើចង់ញ៉ាំអីនេះទីតាំងរបស់គាត់គឺនៅម្ដុំសួនវត្តបតុមគឺក្រោយរដ្ឋសភាចាស់ហើយខ្ញុំអត់ច្បាស់ដែរតែមើលតាមជាក់ស្ដែងហ្នឹងទៅបងប្អូនទាំងគ្នាហើយបើថាអត់ចំណាំទេចំណាំតែមុខអ្នកលក់2នាក់ប្តីប្រពន្ធគាត់នឹងទៅចាគឺចូលត្រូវកន្លែងហើយខ្ញុំស្រឡាញ់2នាក់ប្តីប្រពន្ធគាត់ត្រង់រស់រាយនឹងហ្មងហើយបើថាភ្ញៀវចាំយូរធ្វើឲ្យភ្ញៀវអត់ទាន់គឺលើកដៃសាពះភ្ញៀវរហូតអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលទៅញ៉ាំគាត់បើសិនជាចាំយូរអីអធិស្ឋានគាត់ផងនិយាយទៅថ្ងៃដែលខ្ញុំទៅមើលគាត់នៅ walk street ហ្នឹងខ្ញុំមានអារម្មណ៍ថាអាណិតគាត់ហ្មងដោយសារអីគាត់លក់អត់ទាន់ភ្ញៀវហើយខ្ញុំយល់អារម្មណ៍ភ្ញៀវដែលចាំយូរតែធ្វើមិនទេបើគាត់មានតែ2នាក់ប្តីប្រពន្ធណាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នាកុំប្រកាន់គាត់ហើយបើចង់សាករសជាតិគាត់សាកទឹកមហិច្ឆគាត់អាចទៅញ៉ាំកន្លែងគាត់បានទីតាំងគឺដូចក្នុងវីដេអូអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេកុំភ្លេច follow page ខ្ញុំញ៉ាំវិញផងណាចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ